Mùi cú tiệt hỏi bố sở lãnh bố, bán đẹp ngay chì mùi kìa, chôn bố nẹ tiếng bí sở lãnh kìa, đó chả, miên sụp hẹn mạng cố, rộng xí miền bàn. Nếu không bê bà chạy bọn này kìa xung kết khinh thang ca sở lãnh phê đuổi kìa, hạ bây chì chạp ra miên sân tu, càng lãng giang cú ai ca xung cố, đại phía tràn, nụ cư ca sở lãnh rộng viên mù rục sấy, nâng mù rục sấy bàn tay chậm nách mùi cú này vĩnh, cư ca sở lãnh phê đuổi kìa ទន្ទឹមនឹងរឿងរ៉ាវស្រឡាញ់ភេទដូចគ្នានេះដែរបើយើងនិយាយទៅតាមទំនៀមទម្លាប់ប្រពៃណីតាមប្រទេសនីមួយៗនៅក្នុងពិភពលោកវិញនោះគឺច្បាប់ប្រទេសខ្លះបានយល់ព្រមឲ្យពួកគេទាំងពីរអាចរៀបអាពាហ៍ពិពាហ៍ស្របច្បាប់បានហើយចំណែកប្រទេសខ្លះទៀតនោះគឺមិនអនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍ចំពោះភេទដូចគ្នានោះឡើយ ដោយឡែកកាលពីថ្មីៗនេះថ្ងៃទី21ខែកុម្ភៈឆ្នាំ2020យោងទៅតាមរយៈគេហទំព័រ Facebook ដែលមានឈ្មោះថា Hiko Ban bằng hòa rụp thọt bẹp xuyên xuyên chi tràn sẵn lọc này bị thêm một cơ cá bảo sở lãnh bảo lịch nghĩa đại riêng cá từ tạm tùm liêm tùm lọc bảo bệnh nịch máy nâng ban phía chọc xa một kia thả cơ đầy sở lãnh về đính nà rất dày hà chun bò bòn tàng phí sở lãnh nghĩa đòi chả miên sụp hẹp bằng cơ rực xuyên miền bàn chùm một kia nịp phòng đai mà hai chút nâng nẹ này dông bảo bản đại sẵn cúng ក្រោយឃើញពីទស្សនវិដេអូមង្គលការមួយនេះហើយបាននាំគ្នាច្រឡែនព្រមទាំងបានលួចសរសើរមិនដាច់ពីមាត់និងបានធ្វើការជូនពរទៅដល់គូស្វាមីភរិយាថ្មីមួយគូនេះឲ្យរស់នៅស្រឡាញ់គ្នាដោយចាស់សក់ស្កើរស់នៅជាមួយគ្នាពុបពេញទៅដោយមានភាពផ្អែមល្ហែមព្រមទាំងមានសុភមង្គលនិងទទួលទានរកស៊ីមិនបានទៀតផងចាប់ប្រិមិត្តមួយគូទៀតហើយប្រុសស្រឡាញ់ប្រុស ពួកគាត់បានរៀបការជាមួយគ្នាហើយមិនមានអ្វីទេក្រៅពីជូនពរឲ្យអ្នកទាំងពីរនេះស្រឡាញ់គ្នាដល់ចាស់សស្កើមានសុភមង្គលពេញមួយជីវិតរបស់ពួកគាត់តែម្ដងចាស់ហើយចំពោះតបនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចាស់នឹងសូមបន្តជូនអត្ថបទជាបន្តទៀតគឺតេតឹងទៅនឹងស្ងាត់ស្ងាត់មិនទាន់លើកដំណឹងរៀបការផងស្រាប់តែលឺថាដូចលីដាមានកូនមួយបាត់តារាសម្ដែងដូចលីដាបានធ្វើឲ្យមហាជនជាពិសេសបណ្ដាអ្នកលេងសង្គម បន្ទាប់ពីនាងត្រូវបានគេសង្ស័យថាបានសំងំសម្រាប់កូនម្នាក់ក្រោយពេលតារារូបនេះបាត់មុខពីសិល្បៈមួយរយៈភាពភ្ញាក់ផ្អើលនឹងការសង្ស័យនេះបានកើតឡើងបន្ទាប់ពីគណនី Facebook របស់នាងបានបង្ហោះរូបភាពកូនក្មេងដែលទើបសម្រាប់ថ្មីថ្មីជាបន្ទាប់បន្ទាប់ជាមួយនឹងសារភ្ជាប់ពីជំរឿចិត្តម្ដាយចំពោះកូនបើទោះបីជាមិនបានបញ្ជាក់ឲ្យបានច្បាស់ពីដូចលីដាថារូបភាពនេះជាកូនរបស់នាងពិតប្រាកដឬយ៉ាងណាក៏ដោយ ប៉ុន្តែតាមរយៈការខមមិនពីមិត្តភ័ក្ដិនិងមហាជននៅពីក្រោមរូបភាពដែលនាងបានបង្ហោះនោះគឺបានបញ្ជាក់ថានោះគឺជាកូនរបស់នាងយ៉ាងពិតប្រាកដយ៉ាងណាពួកគេបានសម្ដែងការអបអរសាទរពេលបានទទួលដំណឹងថាតារារូបនេះបានសម្រាលកូនម្នាក់ប្រកបដោយភាពស្រស់ស្អាតនិងមានមុខមាត់ស្រដៀងនឹងនាងបើទោះបីជានាងមិនទាន់មានដំណឹងចូលរឿងការជាមួយម្នាក់ណាក៏ដោយ ដោយឡែកជុំវិញបញ្ហានេះតារាសម្ដែងដូចលីដាមិនបានធ្វើការឆ្លើយតបណាមួយនៅពេលដែលខាងកោះសន្តិភាពសាកសួរពីបញ្ហាខាងលើនេះតាមសារអេឡិចត្រូនិកកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2020នៅឡើយជាការកត់សម្គាល់កន្លងមកដូចលីដាត្រូវបានគេដាក់ការសង្ស័យថានាងបានលួចបង្កាត់ភ្លើងស្នេហ៍ជាមួយតារាសម្ដែងលោកណាខនបន្ទាប់ពីអ្នកទាំងពីរតែងតែបណ្ដាគ្នាជាញឹកញាប់ពេលចូលរួមកម្មវិធីផ្សេងៗ យ៉ាងណាកន្លងមកទាំងលោកណាខុននិងដូចលីដាធ្លាប់បានលើកឡើងថាពួកគេទាំងពីរនាក់ពិតជាមានចំណងតាក់ទងគ្នាពីសេះមែនតែមិនក្នុងន័យស្នេហាទេគឺក្នុងនាមជាបងប្អូននិងមិត្តភក្តិសិល្បៈប៉ុណ្ណោះចំពោះការដើរតាមគ្នាស្អិតនោះដោយសារតែមានការស្រឡាញ់ចូលចិត្តពីហ្វេនហ្វេនដែលចង់ឲ្យពួកគេខ្លាយទៅជាគូស្នេហ៍ពិតៗទោះបីជាយ៉ាងណាក៏ដោយដូចលីដាមិនបានច្រានចោលការលើកឡើងនេះឡើយគ្រាន់តែយល់ថា ស្នេហាកើតឡើងដោយសារតែការយល់ចិត្តគ្នានាងបានបន្តថាបើមើលទៅគុណសម្បត្តិរបស់លោកណាខុនគឺល្អច្រើនសង្ហាហើយកំពុងខ្លាយទៅជាតារាលេចធ្លោក្នុងពិភពសម្ដែងនាងមិនបដិសេធនោះទេតែសូមមិនទាន់គិតអ្វីច្រើនជាងមិត្តរួមការងារដោយឡែកដូចលីដាក៏ធ្លាប់បានពើតប្រទះនៅព័ត៌មានចំណងស្នេហ៍ជាមួយនឹងកូនថៅកែហាងពេជ្រមួយរូបផង ដែលបរោះរូបនោះតែងតាមនាងស្អិតរហូតមានការប្រច័នមិនឲ្យនាងសម្ដែងក្នុងឈុតអោបថើបនោះផងដែរប៉ុន្តែបញ្ហានេះដូចលីដាក៏បានចេញមកបដិសេធដូចគ្នាខណៈពេលដែលនាងនៅតែប្រកាន់ចំហថាគ្មាននរណាម្នាក់អាចហាមឃាត់រូបនាងមិនឲ្យប្រឡូកក្នុងសិល្បៈក្នុងអំឡុងពេលនេះឡើយប្រសិនបើករណីដូចលីដាពិតជាសម្រាប់បានកូនម្នាក់ជារឿងពិតមែននោះ នាងគឺជាតារាមួយដួងទៀតក្នុងចំណោមតារាមួយចំនួនទៀតដែលបានលួចសំងំសម្រាប់កូនទាំងមិនទាន់មានដំណឹងរៀបការ
ចាប់ព្រឹត្តិទីគ្រប់ប្របានេះគឺជាអត្តបទមួយតាកតឹងទៅនឹងមិនទាន់លើកដំណឹងរៀបការផងស្រាប់តែលើកថាដូចលីតាមានកូនមួយបាត់ហើយចំពោះការមានកូនរបស់គាត់នេះមិនទាន់ប្រកាសថាក្មេងប្រុសដែលដូចលីតាគាត់បានបង្ហោះនោះជាកូនរបស់គាត់ពិតឬក៏យ៉ាងណាទេប៉ុន្តែបើតាមរយៈសារដែលគាត់បានបង្ហោះនោះ គឺមានអត្តន័យដែលបង្ហាញពីជំរឿចិត្តម្ដាយចំពោះកូនតែម្ដងចាយ៉ាងណាយ៉ាងណាយើងនឹងរង់ចាំមើលថាតើកញ្ញាដូចលីតាក្រោយពីធ្លីដំណឹងថាមានកូននេះក៏នឹងចេញមុខបកស្រាយយ៉ាងណាបន្តទៀតចាចំពោះអត្តបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា